ជាដំបូងសូមគោរពជម្រាបសួរលោកគ្រូកែនចន្ទថាដែលជាគ្រូនិទេសនៃមុខវិជ្ជាការវិតម្លៃនៃការសិក្សានៃវិទ្យាស្ថានគ្រូកសោខេត្តតាកែវនាងខ្ញុំឈ្មោះពោស្រីកែវនៅថ្នាក់ងអ៊ីមកធ្វើវីដេអូតាក់ទងទៅនឹងមេរៀននៅសប្តាហ៍ទី6តាក់ទងទៅនឹងពលូន taxonomy ការរៀបចំនិងបង្កើតតេស្តអញ្ចឹងនៅក្នុងមេរៀននេះគឺបន្ទាប់ពីសិក្សាមេរៀននេះចប់គរុណនិស្សិតនឹងពិពណ៌នាអំពីគុណសម្បត្តិនិងគុណវិបត្តិនៃការប្រើប្រាស់ប្រភេទទម្រង់សំណួរបិទនិងទម្រង់សំណួរបែបមួយទៀតការអនុវត្តការរៀបចំនិងការបង្កើតសំណួរតាមកម្រិតពលូនបង្កើតសំណួរទម្រង់បិទនិងទម្រង់បែបក្នុងការវិតម្លៃតាមលទ្ធផលសិក្សារំពឹងទុកការសាកល្បងបង្កើតតេស្តស្តង់ដារដោយពិចារណាទៅលើភាពជឿជាក់និងសុពលភាពនៃសមាសភាពសំណួរអញ្ចឹងមេរៀននេះយើងនឹងនិយាយអំពី6ចំណុចធំគឺទី1ទាក់ទងទៅនឹងគោលការណ៍នៃការបង្កើតសំណួរតាមទ្រឹស្ដីរបស់ពលូនទី2ប្រភេទសំណួរតាមកម្រិតពលូនទី3ការអនុវត្តការបង្កើតសំណួរតាមកម្រិតពលូនទី4គុណសម្បត្តិនិងគុណវិបត្តិនៃសំណួរទម្រង់បិទឬក៏សំណួរពហុជ្រើសរើសទី5គុណសម្បត្តិនិងគុណវិបត្តិនៃបង្កើតសំណួរទម្រង់បែបទី6ការរៀបចំនិងការបង្កើតតេស្តស្តង់ដារអញ្ចឹងយើងនឹងនិយាយចំណុចទី1មុនទាក់ទងទៅនឹងគោលការណ៍ការបង្កើតសំណួរតាមទ្រឹស្ដីរបស់ពលូនអញ្ចឹងតើយើងអាចប្រើពលូន taxonomy ដើម្បីអ្វីអញ្ចឹងពលូន taxonomy គឺយើងប្រើចាំបាច់ទី1គឺដើម្បីរៀបចំកម្មវិធីសិក្សាបន្ទាប់មកគឺដើម្បីសរសេរនិងកំណត់នៅវត្ថុបំណងមេរៀនដើម្បីរកឲ្យឃើញនៅបំណិនដោយរៀនពីស្រួលទៅពិបាកដើម្បីសន្សំវត្ថុបំណងដើម្បីបន្សំវត្ថុបំណងទៅនឹងវិធីសាស្ត្រនិងស្តង់ដារវិតម្លៃមានប្រសិទ្ធភាពដើម្បីបញ្ចូលចំណេះដឹងដែលសិស្សត្រូវរៀននិងដំណើរការគិតឲ្យបានត្រឹមត្រូវចុងក្រោយគឺដើម្បីសម្រួលការសួរសំណួរអញ្ចឹងតើកម្រិតពុទ្ធិពលូនហ្នឹងគេចែកចេញជាប្រមាណកម្រិតនៃការសិក្សារបស់ពលូន taxonomy គឺគេចែកចេញជា6កម្រិតទី1គឺការចងចាំការយល់ការអនុវត្តការវិភាគការវិតម្លៃគឺហើយនឹងចុងក្រោយគឺការបង្កើតអញ្ចឹងតកតងទៅនឹងកម្រិតនៃការចងចាំគឺលំនាំនៃការយល់ដឹងគឺរំលឹកឡើងវិញនៅចំណេះដឹងដែលបានរៀនពីលំនឹករយៈពេលវែងស្គាល់ឡើងវិញនិងការបង្កើតឡើងវិញទី2កម្រិតនៃការយល់ដឹងគឺបង្កើតឡើងវិញនៅព័ត៌មានដែលគ្រូបានបង្រៀនរួមមានសំណួរផ្ទាល់មាត់សរសេរបកស្រាយពន្យល់ការធ្វើចំណាយថ្នាក់សង្ខេបប្រៀបធៀបនិងលោកឧទាហរណ៍ជាដើមកម្រិតទី3គឺការអនុវត្តគឺជាការអនុវត្តឬក៏ការប្រព្រឹត្តទៅតាមទ្រឹស្ដីដែលបានសរសេរកម្រិតទី4គឺទាក់ទងទៅនឹងការវិភាគដែលវាសំដៅទៅលើការបំបែកព័ត៌មានទៅជាផ្នែកតូចៗហើយកំណត់ថាតើផ្នែកណាមួយមានទំនាក់ទំនងគ្នាឧទាហរណ៍ការញែកភាពខុសគ្នាការគ្រប់គ្រងការកំណត់លក្ខណៈកម្រិតទី5គឺការវិតម្លៃមានន័យថាការធ្វើវិនិច្ឆ័យដែលផ្អែកទៅលើលក្ខណៈវិនិច្ឆ័យនិងស្តង់ដារឧទាហរណ៍ការរិះគន់ការត្រួតពិនិត្យហើយកម្រិតចុងក្រោយគឺកម្រិតនៃការបង្កើតថ្មីដែលធៀបផ្សំផ្សេងៗបញ្ចូលគ្នាដើម្បីបង្កើតជាសម្ព័ន្ធភាពឬក៏មុខងារទាំងមូលឬក៏គុំធៀបផ្សេងៗគ្នាឡើងវិញឲ្យទៅជាលំនាំថ្មីមួយឧទាហរណ៍ការបង្កើតថ្មីចំពោះការរៀបចំផែនការអ្វីមួយហើយការសាងសង់ប្រធានបទអ្វីមួយយើងនឹងចូលចំណុចទី2គឺនិយាយតាក់ទងទៅនឹងប្រភេទនៃសំណួរតាមកម្រិតរបស់ពលូនអញ្ចឹងកម្រិតសំណួររបស់ពលូនគឺមាន2ទម្រង់
ទី1គឺទម្រង់សំណួរបិទនិងទម្រង់សំណួរបើកដែលទម្រង់សំណួរបិទហ្នឹងវាគឺជាសំណួរទាំងឡាយណាដែលចម្លើយរបស់សំណួរនោះវាត្រូវបានផ្ដល់ឲ្យរួចជាស្រេចហើយតម្រូវឲ្យអ្នកឆ្លើយធ្វើការជ្រើសរើសគូផ្គងបំពេញឬភ្ជាប់ចម្លើយទាំងនោះដែលទម្រង់សំណួរបិទហ្នឹងវាអាចជាសំណួរជ្រើសរើសសំណួរដែលមានខុសមានត្រូវហើយនិងសំណួរគូផ្គងឬក៏សំណួរបំពេញចម្លើយជាដើមមួយទៀតគឺទម្រង់សំណួរបើកទម្រង់សំណួរបើកនេះវាគឺជាសំណួរដែលតម្រូវឲ្យអ្នកឆ្លើយនឹងផ្ដល់នៅចម្លើយទាំងស្រុងមិនថាតាមរយៈការនិយាយដោយផ្ទាល់មាត់ឬក៏ការសរសេរផ្សេងឡើយទី3យើងនឹងនិយាយទាក់ទងនឹងការអនុវត្តការបង្កើតសំណួរតាមកម្រិតពលំអញ្ចឹងពុទ្ធិទាំង6របស់ពលំយើងនឹងមកដឹងអំពីកិរិយាសព្ទដែលត្រូវសម្គាល់ទាក់ទងទៅនឹងពុទ្ធិនៃការចងចាំគឺកិរិយាសព្ទដែលសម្គាល់គឺដូចជាការមើលស្ដាប់កត់ត្រាសូត្រទន្ទិញហាក់ប្រាប់អានឡើងវិញចំអល់ពណ៌នាមគូផ្គងនិងហៅឈ្មោះកម្រិតនៃការយល់ដឹងកិរិយាសព្ទសម្គាល់មានដូចជាសួរបកស្រាយពន្យល់ពិភាក្សាកម្រិតការអនុវត្តគឺការគណនាជ្រើសរើសពិសោធន៍ប៉ាន់ស្មានកំណត់សម្រួលពន្លាតបង្ហាញអនុវត្តសងដៅរកប្រើប្រាស់បញ្ជាក់រីឯការវិភាគគឺមានដូចជាការប្រៀបធៀបបែងចែកវិភាគលម្អិតចំណាត់ថ្នាក់រៀបតាមលំដាប់ឬក៏ការញែកឲ្យឃើញកាន់តែច្បាស់ហើយការវិតម្លៃគឺកិរិយាសព្ទសម្គាល់ដូចជាការផ្ដល់យោបល់ការសម្រេចចិត្តត្រេរិដាក់បន្ទុកសង្ខេបថ្លឹងថ្លែងទាញសេចក្តីសន្និដ្ឋានការបង្កើតថ្មីកិរិយាសព្ទដែលប្រើសម្គាល់គឺមានដូចជារចនាផលិតរៀបគម្រោងរៀបរៀងបង្កើតផ្សំបញ្ចូលគ្នាច្នៃប្រឌិតការទាញរូបមន្តនិងទាញផលវិបាកការណែនាំការបង្កើតសំណួរតេស្តទម្រង់ពហុជ្រើសរើសអញ្ចឹងសំណួរតេស្តពហុជ្រើសរើសដែលមានលក្ខណៈស្តង់ដារហ្នឹងគឺវាផ្សំឡើងពីផ្នែកសំខាន់មានដូចជាផ្នែកសំណួរនិងផ្នែកចម្លើយដែលផ្នែកសំណួរគឺជាភាសាអង់គ្លេសគឺ STEM ហើយនិងសំណុំជម្រើសចម្លើយគឺភាសាអង់គ្លេសគេហៅថា option ដែលគេត្រូវសរសេរផ្នែកសំណួរជាប្រយោគសំណួរពេញលេញហើយចំណែកឯសំណុំជម្រើសចម្លើយគឺត្រូវមានចម្លើយ1និងចម្លើយ3ខុសន័យថាចម្លើយទាំងអស់គឺមាន4ប៉ុន្តែនៅក្នុង4ហ្នឹងគឺមានចម្លើយតែមួយទេដែលត្រឹមត្រូវហើយចម្លើយ3ទៀតគឺខុសអញ្ចឹងឧទាហរណ៍តកតងទៅនឹងសំណួរពហុជ្រើសរើសគឺតូឡាបានធ្វើដំណើរដោយជិះរថយន្តតាក់ស៊ីបានចម្ងាយ 4.8 គីឡូម៉ែត្រនិងបន្ទាប់មកគាត់បានបន្តដំណើរទៅទៀតដោយជិះរថយន្តក្រុងបានចម្ងាយ 1.5 គីឡូម៉ែត្រអញ្ចឹងសំណួរសួរថាតើតូឡាធ្វើដំណើរបានប៉ុន្មានម៉ែត្រអញ្ចឹងខាងលើហ្នឹងគឺជាគេហៅថាផ្នែកសំណួរបន្ទាប់មកគឺមានចម្លើយចំនួន4ឲ្យជ្រើសរើសអញ្ចឹងចម្លើយ4ហ្នឹងគឺជាចម្លើយទាំង4ហ្នឹងគឺជាជំរើសចម្លើយឬក៏ជាផ្នែក option អញ្ចឹងយើងនឹងនិយាយតាក់ទងចំណុចបន្ទាប់គឺគុណសម្បត្តិនិងគុណវិបត្តិនៃការបង្កើតសំណួរទម្រង់បិទអ
ចឹងទៅរកសំណួរបិទតើតោះនៅប្រភេទសំណួរមានគឺដូចជាប្រភេទសំណួរខុសនិងសំណួរត្រូវដែលគុណសម្បត្តិរបស់វាគឺវាងាយស្រួលសរសេរងាយដាក់បន្ទុកចំណែកឯគុណវិបត្តិរបស់វាគឺទី1តកតងទៅនឹងអត្រាទូទាយខ្ពស់ដល់រហូតដល់ 50% ហើយมันអាចបង្កើតជម្រើសចម្លើយលើសពី2បានន័យថាចម្លើយមួយត្រូវនិងចម្លើយមួយទៀតខុសហើយมันវាតម្លៃបំណិនឬចំណេះដឹងនៅក្នុងកម្រិតខ្ពស់បានរីឯប្រភេទសំណួរផ្គូផ្គងវិញវាមានគុណសម្បត្តិគឺវាមានប្រយោជន៍សម្រាប់ការធ្វើតេស្តអំពីទំនាក់ទំនងមានប្រយោជន៍សម្រាប់ការធ្វើតេស្តព័ត៌មានហើយងាយបង្កើតនៅក្នុងសំណួរស្រានរីឯគុណវិបត្តិគឺវិធីសាស្ត្របង្កើតសំណួរជាក្រុមបំផ្លាញភាពឯកជននៃសំណួរតេស្តភេទសំណួរមួយទៀតគឺសំណួរពហុជ្រើសរើសដែលវាមានគុណសម្បត្តិដូចជាកាត់បន្ថយអត្រាទូទាយអាចត្រូវបានប្រើដើម្បីវាស់លំនាំពុទ្ធិបានទូលំទូលាយកាត់បន្ថយបញ្ហានៃការកែបន្ទុកតាមមុខវិជ្ជាការវិភាគលទ្ធផលផ្ដល់ព័ត៌មានវិនិច្ឆ័យបានច្រើនងាយស្រួលដាក់កូដបន្ទុករីឯគុណវិបត្តិវិញគឺការបង្កើតសំណួរពហុជ្រើសរើសចំណាយពេលយូរនិងមានតម្លៃថ្លៃហើយការបង្កើតជំរើសចម្លើយខុសនោះវាមានការលំបាកហើយវាពិបាកវាស់វែងពីរចនាសម្ព័ន្ធនៃគំនិតរបស់អ្នកឆ្លើយសំណួរតេស្តប្រភេទសំណួរមួយទៀតគឺប្រភេទសំណួរបំពេញចម្លើយដែលគុណសម្បត្តិរបស់វាគឺវាមានភាពជឿជាក់ខ្ពស់ងាយសរសេរកាត់បន្ថយការទូទាយហើយរីឯគុណវិបត្តិវិញគឺពិបាកដល់បន្ទុកมันអាចមានចម្លើយត្រឹមត្រូវច្រើនហើយកំណត់នៅអ្វីដែលត្រូវវាស់វែងពិតប្រាកដហើយសិស្សអាចប្រើរយៈពេលវែងដើម្បីបំពេញនៅចម្លើយហើយហាក់មិនបានផ្ដល់ព័ត៌មានដល់អ្នកធ្វើអញ្ចឹងចំណុចដែលខ្ញុំសង្ខេបនេះខ្ញុំស្រង់បានចំណុចប៉ុណ្នេះសូមអរគុណច្រើនលោកគ្រូ